បងប្អូនសាកសម័យមើលបើសិនជាព្រលានយន្តហោះពោធិ៍ចិនតុងរបស់យើងដែលនឹងត្រូវបិទជាស្ថាពរក្នុងពេលខាងមុខឆាប់ៗនេះហើយរដ្ឋាភិបាលគាត់អាចប្រែក្លាយព្រលានពោធិ៍ចិនតុងនេះទៅជាសួនចម្រុះមួយដ៏ធំនៅក្នុងកណ្ដាលទីក្រុងភ្នំពេញអ្នកគ្នាសម័យមើលតើវាពិសេសប៉ុណ្ណាហើយវាផ្ដល់អត្ថប្រយោជន៍ទៅដល់ប្រជាជនកម្ពុជាប៉ុណ្ណាដូចបងប្អូនបានដឹងចឹងព័ត៌មានគឺបានលេចលើទូទាំងប្រទេសហើយហើយគម្រោងរបស់រដ្ឋាភិបាលគឺនឹងត្រូវធ្វើការបិទជាស្ថាពរនិងផ្លាស់ប្ដូរទៅព្រលានហោះថ្មីហើយគម្រោងនៃគេបិទហ្នឹងគឺនឹងបិទនៅថ្ងៃទី9ខែកក្កដាឆ្នាំ2025និងផ្លាស់ប្ដូរទៅព្រលានហោះថ្មីនោះនៅក្នុងថ្ងៃទី10ខែកក្កដាឆ្នាំ2025ដូចគ្នាឥឡូវយើងមកដឹងប្រវត្តិខ្លះៗពីព្រលានយន្តហោះពោធិ៍ចិនតុងព្រលានយន្តហោះអន្តរជាតិពោធិ៍ចិនតុងមានដែនកំណើតនៃការចាប់ផ្ដើមការសាងសង់ដំបូងតាំងពីសម័យកាន់កាប់របស់ជប៉ុនក្នុងសង្គ្រាមលោកលើកទី2ដោយកាលនោះមានព្រលានយន្តហោះជាច្រើនរួមទាំងព្រលានយន្តហោះពោធិ៍ចិនតុងផងដែរដែលត្រូវបានប្រើប្រាស់កម្លាំងពលកម្មបង្ខំហើយបន្ទាប់ពីកម្ពុជាទទួលបានឯករាជ្យឆ្នាំ1953មកក្រោមការដឹកនាំរបស់ព្រះបាទនរោត្តមសីហនុទ្រង់លោកបានផ្លាស់ប្ដូរព្រលានយន្តហោះហ្នឹងទៅជាព្រលានយន្តហោះអាកាសចរស៊ីវិលមានថាសម្រាប់ការដឹកជញ្ជូនស្បៀងមនុស្សធម៌ផ្សេងផ្សេងៗរួមទាំងបើកច្រកអន្តរជាតិសម្រាប់ធ្វើការហោះចេញពីប្រទេសមួយទៅប្រទេសមួយផងដែរហើយក្រោយពីនឹងទៀតមកក្នុងរបបប៉ុលពតប្របានយកព្រលានយន្តហោះនេះកែប្រែទៅជាគេហៅថាព្រលានយន្តហោះផ្ទាល់ខ្លួនរបស់រដ្ឋាភិបាលប៉ុលពតនោះគឺសម្រាប់តែរដ្ឋាភិបាលពីរក្រុងតែប៉ុណ្ណោះទី1គឺក្រុងប៉េកាំងហើយនិងក្រុងព្យុងយ៉ាងចឹងដូចបងប្អូនបានស្ដាប់ចឹងព្រលានយន្តហោះមួយនេះគឺបានឆ្លងកាត់រឿងរ៉ាវជូរចត់នឹងច្រើនមែនទែនហើយក្រោយពីឆ្នាំ1995មកព្រលានយន្តហោះមួយនេះបានកែប្រែវិសាលភាពហើយនឹងធ្វើការជួសជុលដើម្បីធ្វើម៉េចឲ្យទាន់សម័យកាលនិងបច្ចេកវិទ្យាថ្មីៗរហូតដល់សប្តាហ៍ថ្ងៃនេះហើយមានព័ត៌មានមួយចុងក្រោយបំផុតដែលចេញដោយរដ្ឋាភិបាលលោកបានប្រកាសឲ្យថាព្រលានយន្តហោះនេះគឺមិនមានការលក់ឬក៏ដោះដូរជាមួយក្រុមហ៊ុនឯកជនណាមួយទេអញ្ចឹងលោកនឹងទុកធ្វើជាសម្បត្តិរដ្ឋសម្បត្តិសាធារណៈដើម្បីប្រជាជនប្រើប្រាស់ឲ្យមានចីរភាពអញ្ចឹងបាទខ្ញុំមានកំណត់មួយថាបើសិនជារដ្ឋាភិបាលលោកផ្លាស់ប្ដូរព្រលានហោះមួយនេះទៅជាសួនចម្រុះឬក៏គេថាកន្លែងពាណិជ្ជកម្មមួយសម្រាប់ឲ្យប្រជាជនឬអ្នកទេសចរគាត់មកកំសាន្តឬក៏ទស្សនាឬក៏លំហែបានគឺល្អមែនតើព្រោះខ្ញុំធ្លាប់មានបទពិសោធន៍ទៅប្រទេសជិតខាងយើងមួយណានៅប្រទេសថៃបាងកកគេកែប្រែរោងចក្រដ៏ធំមួយទៅជាសួនមួយហើយសួនហ្នឹងមិនធំទេប៉ុន្តែគេធ្វើចេញមកធ្វើឲ្យប្រជាជននៅក្នុងតំបន់នៅក្នុងទីក្រុងនោះគាត់អាចមកកំសាន្តគាត់អាចមក relax អាចមកហាត់ប្រាណអាចមកញ៉ាំអី picnic គឺតំណងមែនតើពេលដែលខ្ញុំទៅគឺខ្ញុំបានថាអូល្អមែនតើអញ្ចឹងមកខ្ញុំនៅឃើញថាបើសិនជាលោកអាចគិតគូរដល់កន្លែងហ្នឹងគឺវាជួយទៅដល់ប្រជាជនយើងច្រើនមែនតើជួយដល់ការរស់នៅទៅលើភាពផ្លូវចិត្តអាចសម្រាកកាយសម្រាកចិត្តបានច្រើនមែនតើហើយវាក៏អាចជាតល័យកមួយសម្រាប់ទាក់ទាញភ្ញៀវទេសចរដែលគាត់អាចមកលេងទីក្រុងភ្នំពេញហ្នឹងងាកមកកំសាន្តនៅក្នុងគេហៅថាសួននឹងបានដែរខ្ញុំនិយាយថាសួនចឹងចោះហើយបងប្អូនអាចចេញមតិខាងក្រោមបានព្រោះនេះមិនមែនជាមតិអវិជ្ជមានទេវាគ្រាន់តែជាមតិមួយដែលខ្ញុំគិតថាបើសិនជាយើងអាចច្នៃបានវាជារឿងមួយពិសេសមែនទែនព្រោះខ្ញុំតែងតែមានបំណងប្រាថ្នាខ្ញុំមិនមែនតែខ្ញុំខ្ញុំគិតថាអ្នកគ្នាអ្នកមើលវីដេអូនេះក៏មានបំណងដូចខ្ញុំដែរគឺចង់បានសួនមួយដ៏ធំសម្រាប់ការរស់នៅក្នុងទីក្រុងគឺមិនដឹងជាល្អយ៉ាងណាអ្នកគ្នាOK អញ្ចឹងជួបគ្នាវីដេអូក្រោយ bye bye.